ធ្លាប់តលីគេនិយាយថាហៃសូចោះពាក្យនេះមានអត្ថន័យនិងប្រភពដើមចេញមកពីណាមនុស្សមួយចំនួនច្បាស់ជាធ្លាប់បានឃើញឬលឺគេនិយាយតៗគ្នាពីពាក្យហៃសូនៅក្នុងខ្សែភាពយន្តនិងនៅលើស្លាកយីហោមួយចំនួននៅតាមដងផ្លូវ យ៉ាងណាមិញមានមនុស្សតិចណាស់ដែលបានដឹងអំពីអត្ថន័យនៃពាក្យនេះឬថាតើវាមានប្រភពដើមចេញមកពីណាការពិតទៅពាក្យហៃសូគឺជាពាក្យកាត់បានមកពីពាក្យពេញហៃសូសាយធីដែលមានន័យថាសង្គមជាន់ខ្ពស់ពាក្យហៃសូគឺគេសំដៅទៅលើជនដែលមានឋានៈមុខមាត់អំណាចកិត្តិយសនិងទ្រព្យសម្បត្តិស្តុកស្តម្ភនៅក្នុងសង្គមហើយពួកគាត់មានរសនិយមខ្ពស់ ក្នុងការប្រើប្រាស់សម្ភារៈនិងការលេងម៉ូដសម្លៀកបំពាក់ថ្លៃនិងប្រេនជាទូទៅគេតែងឃើញជីវិតបែបហៃសូនៅក្នុងខ្សែភាពយន្តដែលបង្ហាញពីរបៀបរបបនៃការរស់នៅបែបអភិជនដែលមនុស្សធម្មតាមិនធ្លាប់បានជួបទោះជាយ៉ាងណាក៏នៅមានអ្នកមានទ្រព្យសម្បត្តិធូរធារមួយចំនួនជ្រើសរើសជីវិតបែបសាមញ្ញមិនបង្ហាញភាពលោយឆាយដែលនាំឲ្យអ្នកផងទូទៅគោរពស្រឡាញ់ផងដែរ ចោះប្រិមិត្តវិញធ្លាប់គិតបែបណាចំពោះពាក្យហៃសូមុននឹងបានដឹងពីអត្ថន័យនិងប្រភពដើមនៃពាក្យនេះអរគុណសម្រាប់ការទស្សនាវីដេអូនេះដល់ចប់សូមបងប្អូនជួយចុច Like Page Admin បានដាក់លីងនៅក្នុង Description ខាងក្រោម